ចឹងឥឡូវនេះយើងបន្តការសិក្សារបស់យើងណាថ្ងៃទី4រសៀលនេះយើងណាចិត្តដល់មកចប់ទៀតឥឡូវហើយចឹងយើងបន្តការសិក្សាប្រតិបត្តិរបស់យើងចឹងព្រឹកនេះល្ងាចនេះចង់សួរពីកិច្ចប្រតិបត្តិខ្លះខ្លះអំពីណាលោកយាយលោកតាណាសូមប្រសងមុនព្រះអង្គណានៅក្រោតណាយមួយទៀតដល់នេះអូខេលោកតាប្រតិបត្តិប្រមាណថ្ងៃហ្នឹងជួបនៅសភាវៈធរបែបណាខ្លះណានិមន្តបរិយាយរាយរាផាតសិក្ដីនៃកិច្ចប្រតិបត្តិណាខ្វះចន្លោះឬក៏មិនយល់ខ្លាំងណាសនុកកណាបន្ថែមណានិមន្តលោកតាសូមកណ្ដាលសូមគោរពព្រះអង្គគ្រូគីទីសការៈព្រមទាំងបានបោយជំនុំពិភពសាស្ត្រអស់ក៏នៅក្នុងការប្រតិបត្តិក្នុងរយៈកាល4ថ្ងៃកន្លងមកនេះគឺថាខ្ញុំកណ្ដាលបានប្រតិបត្តិនៅលើប្រកម្មឋានខាងខាងអាផ្នែកអាណាបានតិគឺថាការប្រតិបត្តិរូបដោយបានពិនិត្យធ្វើកូនលក្ខណៈការកិច្ចប្រតិបត្តិទៅគឺថារបស់ខ្ញុំបើកណាអាត្មាភាពនោះគឺមិនគឺមានការខ្វះហាត់បើការបានយល់ខ្លះនៅក្នុងកិច្ចប្រតិបត្តិក៏ប៉ុន្តែនៅក្នុងការខ្វះខាតកន្លងមកគឺមិនមានការគឺថាពេញនៅងប់មួយហើយការប្រតិបត្តិទៅមិនស្ូវបានជាក់ច្បាស់នៅក្នុងណាកិច្ចប្រតិបត្តិចឹងណាមិនបន្តទៀតទេបាទណាបងគណៈការប្រណិប័នគថាគឺយកលទ្ធផលឯបានអនុវត្តមកគឺបានគឺការស្ងប់អារម្មណ៍បានមកចំណាយទៅបណ្ឌិតថានៅការលើកដែរទីព្រាំងក៏មានការទីព្រាំងវិចារណ៍មិនបានដែលបានច្បាស់លាស់ទាំងទាំងក៏ពីទេនៅថានៅការប្រណិប័នក្នុងនៃអាណាបានគឺថាបានស្ងប់ក្នុងកណាកណាកណាបានទីចឹងហើយបញ្ហាអ្នកក្រុងខ្សិនគឺថាពលឺខ្សិនគឺកោបានជាប់មិនច្បាស់ប្រគុនគ្រូគ្រូប្រគុនដល់បានឃើញក្រុមមកគណៈចិត្តនឹងឃើញឃើញមកផ្លាត់មកចាំងមកនឹងគឺថារុយបាត់ទៅបាត់ទៅវិញចឹងនឹងថាបានជាប់ការចាប់តែលើកាននឹងក្នុងបញ្ហាដែលអ្នកសិនក៏គណានឹងថាគាត់មិនទាន់បានប្រកបតែគឺថាយ៉ាងមិនជាប់តែកំសមរដីគេប្រឹងប្រងខំប្រឹងប្រែងបានអរិយវត្តនោះគេថាគាត់តាំងព្យាយាមដែរព្រះអង្គបានគាត់ថាមិនទាន់ទៅឈ្នះនៅលើដែរអាកកាទងសោយទៅបញ្ហាអរិយវត្តនោះគេសម្រាប់អរិយបលនោះបានគណាលោកតាអង្គអយបតងណានិមន្តប្រាប់កន្លែងផងពលាមអីមកពីខាងណាខាងណាឲ្យវាដឹងផងណាគណាជាភិក្ខុសោមអាននៅ
ាភិក្ខុសោមអាននឹងការប្រណិប័តនៅក្នុងការកន្លងមកនេះគឺមានការប្រណិប័តកើតថាធម៌នឹងកើតឡើងខ្លះណែគឺក្នុងអាណាបានសតិនឹងក៏កើតឡើងរហូតទៅដល់មានសភាពបែកធ្លាយទៅនឹងហើយក៏ចាំមើលនៅសភាពការបែកធ្លាយនឹងហើយក៏មានជួបនៅអតិចកុបចាំងមកសាទៀតនោះគឺចិត្តនឹងវាចេញទៅដោយមានសភាពបែកញើសស្អិតអីចឹងជាដើមអីចឹងទៅធ្វើឲ្យការចម្រើននឹងអត់បានស្រួលមកគណៈទៅនៅគណៈក្រោយទៀតទៅក៏ចេះតែចម្រើនទៀតទៅក្នុងការចម្រើនកសិណនឹងបានឃើញថាបានតោងជាប់នៅនិមិត្តរបស់កសិណនឹងគឺនិមិត្តថាអោទាតាំងពលិសសសសនឹងតោងជាប់ហើយដល់និមិត្តនឹងតោងជាប់ទៅអានឡោមទៅច្រើនឲ្យតែច្រើនឲ្យទៅតិចឲ្យទៅលើទៅក្រោមបានសពគ្រប់មកគណៈដែរដល់មកគណៈដែរនឹងបានច្រើនចឹងទៅក៏បានជួបនៅអាការចុកចាប់ដៃជើងមានការចុកចាប់ខ្លាំងចឹងច្រើនប្រែព្រួលអញ្ចឹងមិនទៅបានទៀងទាត់ដែរដល់មកគណៈក្រោយទៀតទៅបានស្ងប់ទៅអង្គុយបានយូរទៅគណៈមកប៉ុណ្ណឹងបាទអរណាស់ហ្នឹងលោកតាតក្រោយណាហើយមិនអត់ការថយទេអត់ដល់ហើយមកទៅលោកតាបន្តទៀតមកចឹងតមុនក្រោយអីទាំងអស់តែគ្នាហ្នឹងរញទៅរញមកអីទាំងអស់តែគ្នាហ្នឹងកណាសំបតិការិគុណអូខ្ញុំកណានៅខុំពោម្ចាស់មន្ទិលសោណារាមពលៀបឈ្មោះអាត់យនខ្ញុំកណាបានចម្រើនកសិនតាំងពីនីលៈបៃតៈអោទាហ្នឹងគូឃើញដូចថានីលៈហ្នឹងឃើញពោខៀវស្រឡះស្អាតបៃតៈហ្នឹងពោឃើញពោក្រហមក៏ឃើញល្អទៅដែរព្រោះពីហ្នឹងទៅកណាក៏ឈប់ចម្រើនហ្នឹងទៅក៏ទៅតោងព្រមហិយាធម៌ឆ្លងដែនឆ្ងាយមែន
ដល់ព្រំវិហារណាតោះទៅអស់មកខ្យល់សិនមកតោះតោះព្រំវិហារធរនោះតម្រើមេត្តាភាវនាដល់ព្រំវិហារធរពួកគណៈធរតម្រើមាសាឲ្យបានដល់អញ្ចឹងជាចម្រើនចម្រើនទៅអាខ្យល់អាសាសៈបាសាសៈនឹងក៏ហិចក្នុងរាងកាយនឹងទៅជាហប់ឡើងញាប់ញាប់វិញតែរាងកាយទៅប៉ុន្តែมันឃើញនិមិត្តអីទេហ្នឹងក៏ប៉ុណ្្នឹងឯងនេះគាត់ពុះកាហ្នឹងធ្លេទៅព្រមវិហារធម៌មកឃើញខ្យល់ហិចនេះទៅវិញចောင်းវាដូចថាវិញចောင်းទៅពេញតែរាងកាយមកធ្វើតែដៃហ្នឹងដាក់មេក្រោយចំមកកំដកដៃចេញកំកាយវិការខ្លាំងពេកដល់ពេញរាងកាយហ្នឹងទៅវាដូចតែខ្យល់អាសាសៈបាសាសៈហ្នឹងវាដូចតែឆ្អែតកឹតចិត្តឆ្អែតកាយទៅវាពេញទាំងកាយទាំងរូបហ្នឹងទៅវាដូចពិភពឡើងដូចរឿងខ្លួនហ្នឹងដែតម្ដងនៃណាដែតឡើងប៉ោងឡើងអញ្ចឹងទៅណាណាអត់ដឹងក៏ប៉ុណ្ណឹងប៉ុន្តែគាត់ថាមិនឃើញនិមិត្តអីទេគាត់ឃើញតែប៉ុណ្ណឹងតោះតទៀតតាណាសូមថ្វាយបង្គំព្រះអង្គគ្រូសម្ដេចសង្ឃបាទយកឡងមកតាំងពីមកលើកទី1ខ្ញុំបានត្រឡប់ទៅដល់ភ្នំពេញវិញក៏ប្រកបរហូតបានជួបនឹងការព្រឺតាំងពីចុងជើងរហូតដល់ក្បាលមកតិចនៅនឹងក្បាលនឹងបានជួបបន្តិចហើយក៏លាបាត់ទៅហើយក្រោយមកក៏ចេះតែព្យាយាមជាប្រចាំជារាល់ថ្ងៃនៅពេលព្រឹកព្រឹកពីម៉ោង3ទៅព្រឺពីម៉ោង4ទៅព្រឺនឹងលែងបានទទួលខ្យល់វែងខ្យល់ខ្លីអីក៏លែងបានទទួលនៅតែស្មើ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 យឺសែអំសែតិចតិចស្រួលស្រួលជាងឡើយហើយមកដល់លើកទី2នេះមកដល់នេះនៅតែធម្មតាបាទអត់បានអីពលឹងអីច្បាស់បន្តិចទេហើយមកកសិនវិញថ្ងៃទី1ឃើញរឿងលំមតូចមូលហើយពណ៌ពលឹងព្រឹងទៀនធម្មតាតែថ្ងៃទី2នេះបើពលឹងច្បាស់តែម្ដងបងច្បាស់ជះមកនឹងមុខនឹងក្តៅនឹងមុខទៀតពលឺច្បាស់មកពលបានច្បាស់គួរឲ្យក៏ស្រឡាញ់មកពលឺនឹងពលឺថ្លាណាតាមមានតែប៉ុណ្្នឹងព្រះអង្គតោះកោះតោះស្អែកតោះបើកហើយជាបឋមជាបឋមសូមគោរពព្រះអង្គគ្រូយាយយតាតាទាំងអស់នឹងការសម្មានសាសនានេះខ្ញុំមើលនឹងក៏បានសុខកាយសบายចិត្តហើយយ៉ាងទៀតស្មើក៏ឃើញភ្លើងជះមកពេញខ្លួននឹងក៏ឃើញហើយក៏ខំតស៊ូទៀតទៅក៏មានចុកចាប់កាយនឹងធ្វើទុកខ្លះដែរក៏តស៊ូដល់តែបានជាចិត្តជាកាយបានមកដល់ទៅឡើងនឹង
ចឹងមានច្បល់ប៉ុណ្ណឹងអោបាសិកាដាលីដាបានថយខ្លះបានថ្ងៃហ្នឹងតោះខ្ញុំបកើណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូជាទីគោរពសក្ការៈចាប់ផ្ដើមពីពេលដែលគណាចូលមករៀនផ្នែកសមាធិនេះថ្ងៃទី1គឺមិនបានកើតធរអ្វីទេព្រោះមិនតាន់ចេះក្នុងការដកដង្ហើមខ្យល់ចេញចូលប៉ុន្តែដល់ថ្ងៃទី2បាននៅខ្យល់ស្ងប់ខ្លះនឹងចិត្តនោះគឺល្វើល្វាយខ្លះព្រោះមិនតាន់មានសតិរលឹកទៅតាមខ្យល់ដង្ហើមមកបានត្រឹមត្រូវតាមគោលដែលលោកម្ចាស់បានបង្ហាត់បង្រៀននឹងថ្ងៃទី3នេះខ្ញុំគណៈអាចចាប់បាននៅដូចថាសតិហ្នឹងគឺតាមជាប់លហូទៅលើខ្យល់ហ្នឹងដូច្នេះគឺមិនមានអីជាពិបាកក្នុងការតាមដានខ្យល់ទេប៉ុន្តែវាបែរជាជួបនឹងវេទនាដោយសារការឈឺជើងហ្នឹងឯងអង្គុយភ្នែនដងណាគឺដឹងថាឈឺជើងរហូតចំណែកផ្នែកកសិនវិញយកទី1នោះគណៈគ្រាន់តែមានទៅបីខំប្រឹងសម្លឹងនឹងរោគផ្នែកពលឺដែលចូលភ្លើងអីហ្នឹងក៏មិនបានជួបដែរតែឃើញពលឺព្រាលព្រាពណ៌សចំណែកយប់ទី2យប់មិញនេះគឺគណៈគ្រាន់តែចាប់តែបិទផ្នែកភ្លាមក៏បានឃើញពលឺដែលចូលក្រហមដូចប៉ិនជើងធូបហ្នឹងឯងអណ្ដែតមកដល់នៅមុខនឹងម្ដងពីរដងចឹងហើយទៅគណៈក៏សុំឲ្យមកគៀកប៉ុន្តែមកដល់គៀកក៏រលត់បាត់ទៅនៅពេលដែលរលត់ហើយគណៈក៏ចាប់បាននៅពណ៌ខៀវខៀវនឹងដូចតែអាកាសអញ្ចឹងឡើងវែងមកពីចុងផ្នែកម្ខាងទៅផ្នែកម្ខាងនឹងគឺដាស់ពេញទៅផ្នែកតែម្ដងឲ្យគណៈមើលឃើញលហូតអណ្ដែតចេញអណ្ដែតចូលនឹងឯងលុះដល់ចិត្តពេលដែលទី2ហ្នឹងនៅពេលដែលចិត្តដាក់ភ្នែនចុះក៏ស្រាប់តែចេញពលឺពណ៌សវិញពលឺសពណ៌សព្រាលព្រាលដោយផ្លេកបន្ទោអញ្ចឹងក៏រលត់បាត់ទៅក៏ហីទៅប៉ុន្តែយប់មិញនេះនៅពេលដែលពលឺធៀវនឹងហើយក៏ស្រាប់តែនៅពេលចិត្តភ្លឺនេះពេលដែលបានឃើញពលឺធៀវហើយកណាក៏ចាប់បាននៅឃើញពណ៌បៃតងហ្នឹងគឺមកដូចជាឃើញដូចរុក្ខជាតិនៅមុខតែម្ដងគឺទាំងមើលទៅដូចដើមចេកអញ្ចឹងមកតងឃើញស្លឹកអីស្រស់ម្ប្រងព្រមទាំងទីចុងផុតនោះគឺឃើញពណ៌ល្អដូចទឹកនៅពេលដែលខែទឹកឡើងអញ្ចឹងលោកចាស់ប៉ុណ្ណឹងឯងបាទតោះតកឲ្យទៀតខ្ញុំកាក់ណាសូមក្រាបថ្វាយគុណព្រះសម្មាសម្ពុទ្ធព្រះអង្គនៅក្នុងស្រេចគុណព្រះអង្គគ្រូដាក់ឲ្យគៀកຫມាត់តិចឲ្យហួសຫມាត់ហ្នឹងថ្លែងគុំព្រះសង្ឃគ្រប់ព្រះអង្គនិងលោកយាយលោកតាគ្រប់គ្នាទាំងអស់ហើយខ្ញុំកាក់ណាប្រធានហេងចាន់នេះនៅទីក្រុងភ្នំពេញហើយបានមកចូលរួមបែបវគ្គនេះគឺខ្ញុំមកបាន4ថ្ងៃនេះដាក់គៀកຫມាត់តិចឲ្យសនុកលើក្នុងការអង្គុយចារណាប៉ាហ្នឹងខ្ញុំកណាគុយទៅឃើញថាមានការចុកចាប់នៅក្នុងខ្លួនហ្នឹងពេញហើយទៅក៏បាត់ទៅវិញទៅគឺការចុកចាប់ហ្នឹងមានការកើតលុតកើតលុតហើយទៅពេលខ្លះទៅក៏វាខ្ចល់ហ្នឹង
វាធ្វើឲ្យចុកចាប់ក្នុងពវៀនអីចឹងទៅហើយក្រោយមកទៀតនឹងអង្គគ្រូឲ្យមើលកសិនខ្ញុំកណាឃើញដុំភ្លើងហើយនៅពេលដែលបានឃើញហើយខ្ញុំកណាឮថាឲ្យពង្រីកឲ្យធំឲ្យតូចអីឬពេលដែលខ្ញុំកណាហ្នឹងឲ្យបញ្ជាឲ្យវារីកឲ្យធំឲ្យតូចអីដូចអត់បញ្ជាបានបាត់ទៅវិញអស់ទេព្រះអង្គគ្រូហើយឥឡូវហ្នឹងខ្ញុំកណាហ្នឹងជាតលបាត់ត្មងកណាបញ្ជាបាត់បានទេជាខ្ញុំកណាអស់យោបល់ហើយព្រះអង្គអត់តាមបញ្ជាបាត់ត្មងតោះមកសិការៈវិតាមភ្នំពេញមកតើតោះខ្ញុំមកករណាសូមក្រាបអ្នកបាសការថ្វាយបង្គំព្រះពុទ្ធរតនៈព្រះធម៌រតនៈព្រះសង្ឃរតនៈដល់ក្រៃលែងឬលើលោកប្រកប្រមាណមិនបានខ្ញុំសូមក្រាបអ្នកបាសការថ្វាយបង្គំព្រះអង្គគ្រូជាទីគោរពសក្ការៈក្នុងខ្ញុំកណាលើកទី1នៅភ្នំចត្រាគឺអត់ដឹងថាដកដង្ហើមយ៉ាងម៉េចអីយ៉ាងម៉េចគឺទៅទេស្អាតខ្ញុំករណាបានមកនៅវត្តសោបនារាមខេត្តតកែវគឺបានខ្លះខ្លះហើយនឹងលើកទី3ខ្ញុំករណាមកកន្លែងមណ្ឌលក្អមសំណងគឺថាកើតថៃអ្នកមិត្តភ័ក្ដិនឹងបតិចកកចៈដែរតែបានបន្ទាប់ពីនោះខ្ញុំកណ្ណាខំប្រឹងទៅក៏បានមានព្រឺស្បែកព្រឺសបុលហើយលហើយលហើយសក់រយៈពេល1ម៉ោងកន្លះបានដោយស្រួលដែរហើយរីឯកសិនវិញខ្ញុំកណ្ណាធ្វើដំបូងគឺមិនអត់ទេទៅឃើញខ្មៅស្ទងស្ទងដល់ខ្ញុំកណ្ណាបរិកម្មសាដើមសាចោសាឡើងទៅបានឃើញពន្លឺពណ៌ក្រហមដោយជើងធូបដោយបងខាងមុខគាត់មានសាសអញ្ចឹងដែរតែដល់ក្រោយមកទៀតទៅឃើញពណ៌ទឹកសមុទ្រពណ៌ទឹកសមុទ្រពណ៌ទឹកសមុទ្រអញ្ចឹងខ្ញុំកណ្ណាខំទាញមកតែទាញទៅអត់បានកណ្ណាសុំអស់យោបល់កណ្ណាសុំការទានទោសពីព្រះអង្គគ្រូផងលួចទៅលេងសមុទ្រទេហ្នឹងអញ្ចឹងតោះហើយទៀតកាន់កាត់ក្រមតិចបានវាអត់បាត់អីហ្វមវាអីហ្វមនំសើលឺសោះព្រះអង្គចូលកណាយមើលលើកអីហ្វមនំមកគៀនតិចមកតោះមានសើស្រោមឆ្ងាយពេកមានខ្សែសល់មានខ្សែសល់ដោតដរិចមកខ្សែអបឡរដល់ចេះចូលយកអាខ្សែនំបន្លាយនឹងយកមកវិញដល់នេះវាយមកអ្នកខ្សែនោះឲ្យយក FM យកដាក់នឹងវិញខ្សែនឹងដោតចូលដោយនឹងសម្រាប់នីឲ្យផ្ទាល់ហ្មងព្រោះ FM នឹងវាអត់ទៀងទេវាត្រូវលឺវាធ្វើវាត្រូវមិនលឺអត់នោះឯងចាញ់ខ្សែដោតផ្ទាល់ទេដោតនឹងផ្ទាល់ត្មងចាស់ឡើងមកមុខបោះឡើងអូវឡោដល់កន្លែងណាមកដល់កន្លែងនឹងដែរមកណែណែយកនេះទៅដាក់មុខនោះវិញខ្ញុំកណាអត់ដូចហោខ្ញុំកណាសូមក្រាបថ្វាយបង្គំខ្ញុំកណាសូមក្រាបថ្វាយលោកគ្រូដោយសេចក្តីគោរពចាស់ថ្លាក្រៃលែងពីខ្ញុំកណាខ្ញុំសូមណែជម្រាបសួរដល់សិលវ័នសិបន្តីណែនៅក្នុងសាលានេះទាំងអស់ដែលជាទីគោរពសក្ការៈនឹងជាទីរាប់អានរបស់ខ្ញុំតាំងតែពីខ្ញុំបានចូលមក
នៅរៀននៅកន្លែងនេះមុនថ្ងៃមកហើយតែខ្ញុំបានតាមដាននៅដង្ហើមចេញចូលតាមលោកគ្រូប្រាប់ខ្ញុំនៅពេលនោះក៏ខ្ញុំកាត់ទៅតែឡើងក៏ស្រាប់តែខ្ញុំកាត់ណាអង្គុយទៅក៏មានបេះតែកើតឡើងក៏មានកើតទៅដូចជាក្នុងអាសនៈនៅខ្ញុំកាត់ណាក៏ប្រុងតែអង្គុយដូចជាហើផាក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 ឡើងហើយនៅពេលនោះគឺខ្ញុំមានសុខៈណាព្រះអង្គគឺសុខៈគឺគ្មានអ្វីកើតឡើងសោះសុខសบายក្នុងចិត្តគ្មានអ្វីរកអ្វីប្រៀបពំបានខ្ញុំកាត់ណាក៏តាមដានដង្ហើមចេញចូលតទៅទៀតក៏ស្រាប់តែបិតិកើតឡើងទៀតហាក់ដូចជាខ្ញុំកាត់ណានៅក្នុងអ្វីមួយដែលมันគួរស្មានសោះព្រះអង្គគឺថាដូចនៅក្នុងកៅអីហើយដូចជាហើបពីអាសនៈទៀតនៅពេលនៅខ្ញុំកាក់ណាមិនដឹងថាម៉េចណាអស់ជីបងបងក្រោយទៀតមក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 មិនសនុកស្រូបអ្នកនៅក្រោយក្រោយតោះមកជានេះខាងត្បូងនេះអស់សិនមកខ្ញុំមកកាសូមគ្រប់លោកម្ចាស់គ្រូដល់ជាគ្រប់និងសូមគ្រប់គុណចាស់ព្រះអង្គព្រមទាំងសិលវ័នស្វាតៃទាំងអស់ដល់ជាគ្រប់ចាប់អានបាទខ្ញុំកាលណាខ្ញុំបានពេលបប្រតិបត្តិកន្លងទៅនេះគឺថាខ្ញុំបានដាក់ឃើញទៅវេទនាក៏ទាំងកត់ដាក់ជើងឡើងកាលណាចុកដែលជាខំតស៊ូបានហើយនៅពេលថ្ងៃបាទថ្ងៃសៀលនេះឃើញថាបប្រតិបត្តិទៅឃើញបានក្នុងខ្លួនគឺទៅជឿនលឿនទៅមុខបានច្រើនសូមអរជាបលគុណជឿនទៅមុខបានច្រើនហ្នឹងជឿនមិនអាចច្រើនហ្នឹងបាទតែកណ្ណាកណ្ណាឃើញថាពេលដែលទុវេទនាក៏វាក៏ខ្លាំងតមកបានដាក់ជឿនចុះលើកទៅវិញទៅរៀងស្រួលស្រួលហើយទៅមករយៈទៅតមកបានលើកដល់ចុងក្រោយឃើញថាទុវេទនាដូចរៀងចង់បាត់ទៅហ្មងបាទណាឃើញមិនវិញណាឃើញជឿនមកវាចង់បាត់វេទនាណាណាចង់បាត់វេទនាវេទនាខ្សោយទៅខ្សោយទៅហ្នឹងហើយតទៀតសូមកាណាសូមការថ្លែងអង្គមចាស់គ្រូទីគោរពកណាធ្លាប់ចមាណាប៉ាងយូរប៉ុនពីមុនទៅអត់សូវចុកតទៅពេលមកធ្វើនេះទេតាប់ពីកន្លះម៉ោងទៅចុកចុកតិចតិចទៅអណណាប៉ាយបើកសិនបើអណាប៉ាហ្នឹងខ្យល់ដកពីដងវងទៅលេងវែងហ្នឹងអត់តែចាប់តាមលើភ្នែកគឺស្មើរហូតហ្មងកណាស្មើព្រោះដកតាមលោកគ្រូថាឲ្យដក4 5ដង្ហើមឲ្យវែងឲ្យស្មើប៉ុន្តែអត់ដាក់ទៅគឺស្មើហើយទៅពេលអង្គុយចាំបាយក្នុងកន្លះម៉ោងវាចូលបើគាត់ដូចគាត់សូខឹកចឹងទៅវាចូលដូចឃើញផ្កាយចឹងដូចជីជីកប៉ាល់ហោះទៅមុខខ្ញុំមានផ្កាយរាប់មកបុកខ្ញុំប៉ុន្តែច្រើនណាស់ផ្កាយដូចនៅក្នុងលំហចឹងលោកគ្រូមិនដឹងចឹងណាថាទៅវែងអីកណាទៅធ្លាប់ហើយបើកសិនថ្ងៃទី1អត់ឃើញអីទេតថ្ងៃទី2មើលយូរទៅវាចាញ់ភ្លើងប៉ុន្តែចាញ់បាយប្រព័ន្ធធូបក្ហមឆាទៅគាត់ហើយបានបញ្ចេញរឿងខៀវ
ខៀវកំប្រងបរិកម្មតែអត់ឡើងឬអត់ឡើងបានធម្មតាមកឃើញអញ្ជាអាកាសហើយកណាសាចមាការរៈ32ចមាអចមាម៉ាត់អីគេខួរក្នុងឆ្អឹងឬគ្រូខួរក្នុងឆ្អឹងអចមាខួរក្នុងឆ្អឹងតែចាញ់ឆ្អឹងចាញ់យ៉ាឆ្អឹងទៅទេចាញ់រូបឆ្អឹងសមោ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 ឯកណាអត់ដឹងថាយោមួយណាគ្រូតែមានអារម្មណ៍ខ្លាចឃើញសមោខ្លាចកណាដាក់ចុះបាទហើយគ្រូតោះតតទៀតតោះកណាសូមក្រាបថ្វាយអង្គព្រះអង្គគ្រូនិងសូមក្រាបថ្វាយអង្គព្រះសង្ឃគ្រប់អង្គនិងសូមថ្វាយសូមគ្រប់លោកតាជាសីជាសីរវ័ននិងលោកយាយជាសីវតីទាំងអស់ដែលបានរួមធ្វើសមាធិរួមគ្នាទាំងអស់នេះខ្ញុំកណាចូលក្នុងវគ្គសិក្សានេះការតាមដានខ្យល់អនាបាវាក្រំតែបានមកកណៈមកកណៈចិត្តនឹងដូចថាលើកដង្ហើមទៅបាន2-3ដង្ហើមអញ្ចឹងក៏វាមានឆ្ងប់ឆ្ងប់អញ្ចឹងទៅក៏វាអាចចិត្តនឹងវាស្ទុះម្ដងម្ដងមិនទាន់បានជាសុខស្រួលទេទំតែថ្ងៃនេះដូចវាបានដូចថាតាមដានទៅបានជាប់បានសុខវាអត់មានការវេទនាអីខ្លាំងខ្លាអីទេគ្រាន់តែចិត្តនឹងវាឆ្ងប់ឆ្ងប់ឆ្ងប់តិចទៅតិចទៅជាងកាលទៅក៏វាបាត់ម្ដងម្ដងអញ្ចឹងទៅហើយចំណាយកសិនពីយប់នេះកណាតាមអត់ទាន់បានទេវិប្រហនតែបានឃើញពលឺតិចតិចចឹងវានៅឆ្ងាយទូចទូចចឹងអត់បានជាច្បាស់ដូចថាទាញមកឲ្យឃើញច្បាស់ពិតប្រាកដនោះអត់ទាន់បានទេកណាមានប៉ុណ្ណឹងសូមអស់យោបល់ឥឡូវយើងដល់ម៉ោង10ទៅយល់តិចទៅឲ្យអាចជាក្រំប្រម៉ោង5 4នាទីហើយចាំបន្តវគ្គក្រោយនៅវគ្គនេះប៉ុណ្ណោះចុះឥឡូវស្ដាប់ការបញ្យលណាថែមមកឲ្យ10នាទីចុះក្នុងការស្ដាប់ពីយើងកំណត់ថាម៉ោង5យើងសម្រាប់ឥឡូវយើងលើកបន្តិចហើយដោយសារយើងជាប់នៅក្នុងកិច្ចនៃការបកធរតទៅទៅក្នុងបញ្ហាការចម្រើននៃការកើតឡើងនៅសុភវធម៌របស់លោកយាយលោកតាប្រកាណាគ្រប់ព្រះអង្គក្នុងការចម្រើនណាសុភវធម៌វាមានលក្ខណៈផ្សេងផ្សេងដោយឡែកពីគ្នាដល់អំណាចនៃឧបនិស្ស័យផងដល់អំណាចនៃការព្យាយាមប្រតិបត្តិរបស់យើងផងតែតន្តក្នុងពលឺនៃកសិនពលឺនៃកសិននេះដោយអាត្មាធ្លាប់ជម្រាបជូនពីល្ងាចមិញឲ្យថាយើងតោងតេជោកកសិនក៏ពិតមែនប៉ុន្តែតេជោកសិនបើមិនឃើញឃើញពលឺដតៃយើងចាប់យកមកដល់បានណាពួកកសិនតែ10អត់ខុសទេបើកាលណាយើងឃើញយើងទាញយកមកទាញដល់វិធីណាការបញ្ជា
ឲ្យកសិណនឹងមកចិត្តមកក្បែរឲ្យធំឲ្យតូចឲ្យរីកឲ្យរួមបានតាមចិត្តបើកាលណាអាចប្រព្រឹត្តទៅក្នុងការរីករួមធំតូចតាមចិត្តបានអានឹងទៅយកទៅកសិណនឹងវាគ្រប់នៅលក្ខណៈនៃការចម្រើនព្រោះចិត្តនឹងវាឡើងកាន់នៅបដិភិកនិមិត្តតាមយកនិមិត្តនឹងវាស្អាតថ្លាព្រោះបដិភិកនិមិត្តនឹងគឺកសិណនឹងពលុស្អាតស្រឡះអត់មានសពេចសពលហើយអាចបញ្ជាឲ្យរីករួមធំតូចបានបើសិនជាមិនទាន់ដល់នឹងទេកាលណាដែលឃើញត្រឹមតែមកឃើញបន្តជាអត់បានអាហ្នឹងគឺនៅក្នុងអកហនិមិត្តគាត់តែប្រកាសឡើងប៉ុន្តែมันអាចកំណត់បានបជាបានដល់អំណាចចិត្តយើងចង់បានដូចចិត្តទេគឺអត់ទេឃើញប៉ុណ្ណានៅតែប៉ុណ្ណឹងបជាចោះបជាឡើងបាត់ទៅវិញទៀតណាដូចលោកយាយនោះចឹងបានថាចិត្តយើងវាអត់ទាន់នឹងណាអញ្ចឹងវាអត់ទាន់អាចប្រកបបជារបស់យើងតាមចិត្តយើងបានចុងការឃើញតូចចឹងទៅណាដូចនិយាយឃើញតូចខំស្រឡាំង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 បើកភ្នែកខ្លែមកស្រឡាំងតើបិទភ្នែកឲ្យបើកភ្នែកវិញអត់ឃើញអាហ្នឹងបានហេតុថាចិត្តនឹងវាអត់ទាន់មាំអត់ទាន់ទេណាបាទយើងវាមិនទាន់មាំអញ្ចឹងកុំដាក់ចុះជាយាមបន្តទៅទៀតណាចម្រើនទៅទៀតចម្រើនទៅបើឃើញតបផ្សេងមកទៀតតោងយកទៀតហើយមិនហ្នឹងយើងសិតតែឃើញណាពណ៌ខៀវពណ៌សពណ៌ក្រហមណាឃើញពណ៌ណាតោងយកពណ៌ហ្នឹងហើយដូចឧបាសិការវិឃើញទឹកសមុទ្រតាមពិតទៅទឹកសមុទ្រពណ៌ខៀវគឺជាពណ៌ផ្ទៃមេឃពណ៌ផ្ទៃមេឃតែតោងយកប៉ុន្តែវាគ្រាន់តែថាវារៀងចាស់ជាងប៉ុន្តែបើសិនជាយើងចម្រើននៅក្នុងលក្ខណៈតោងយកនៅអាកាសកសិនពលឺពណ៌អាកាសផ្ទៃមេឃយើងចាំមើលពេលណាមេឃស្រឡះហើយយើងស្រឡឹងមើលពណ៌ផ្ទៃមេឃបែបណាគឺយើងឃើញថាបែបហ្នឹងហើយយកមកជាអារម្មណ៍របស់កសិនអដល់ពេលខ្លះយើងចម្រើនអាតោកសិនបាទទោះបីមិនឃើញពលឺកសិនក៏ដោយអាថាសាឃើញទឹកផលឡើងហ្មងពីមុខយើងសុខថាតើយើងអាចយកអត់ទេយកណាយកមកអត់ខុសទេយកមកទឹកនឹងឲ្យប្រមូលមករីករួមធំតូចឆ្ងាយចិត្តសាយទៅសាយតូចបានតាមចិត្តដែរអត់ខុសទេណាប់តនេះពលឺទឹកឬក៏យកទឹកនឹងមកក៏បានដែរអត់តខុសទេនឹងរឿងកសិណហ្នឹងតបញ្ហាពណ៌ក្រហមក្រហមបើឃើញមកយកមកលឿងឃើញមកយកមកសំខាន់ឲ្យឃើញច្បាស់ណាប់តនេះឃើញច្បាស់ប្រើបានយល់ទេប្រការណាឃើញច្បាស់បានតែចិត្តរបស់យើងនឹងហើយអាចប្រកបពជាបានបានតែចិត្តរបស់យើងវាតោងយកបដិភិកនិមិត្តយកមកជាអារម្មណ៍បានអញ្ចឹងអត់ខុសអីទេអវលទៅកាន់ច
រឿងអាណាបាវិញអាណាបានេះដូចនិយាយពីងុតពីថ្ងៃមុនម្ដងហើយថាពេលណាដែលយើងចម្រើនខ្យល់ហ្នឹងវាស្ងប់ពលុតបែកទៅចម្រើនសាក្រោយវាអត់មានអាវែងអាខ្លីដូចយើងធម្មតាទៀតទេពេលខ្លះវាអាចមានវែងមានខ្លីមកប៉ុន្តែពេលខ្លះលើកភ្នែនឡើងមកស្ងប់ស្មើយោមកដាប់តាន់ណាបើវាស្ងប់ស្មើយោទៅតោងអាស្មើហ្នឹងទៅមិនបាច់ខំប្រឹងរកអាវែងមកទៀតទេដាប់តាន់ណាព្រោះយើងវាផុតទៅហើយអញ្ចឹងតោងយកអាស្មើហ្នឹងយកមកជាអារម្មណ៍មកឬក៏ពេលខ្លះលើកភ្នែនឡើងសាខ្យល់ហ្នឹងលុតបាត់ទៅនៅសល់ខ្យល់ល្អិតអញ្ចឹងតោងយកអាល្អិតហ្នឹងមកដាប់តាន់ណាយាយតែចម្រើនហ្នឹងកំថៃពីមុនធ្លាប់តាមវែងខ្លីដឹងឥឡូវបាត់អស់លីងលេខដឹងអីទាំងអស់ព្រោះអាវែងក៏មិនឃើញអាខ្លីក៏មិនឃើញដាប់តនេះអត់ត្បាច់តរទេបើការណាលើកភ្នែនឡើងទៅខ្យល់ហ្នឹងវាស្ងប់ទៅតែម្ដងព្រោះបកគលតែទៅសាងការអប់រំចិត្តដបងអានឹងវាទៅតាមលំដាប់ហើយវែងខ្លីរហូតចម្រើនក្រោតក្រៀតរហូតចុកចាប់ទាំងហ្នឹងលុតទៅប៉ុន្តែក្រោយពីកើតហើយខ្យល់ហ្នឹងវាបែកធ្លាយទៅហើយវារលុតទៅហើយចម្រើនសារក្រោយទៀតមកវាអត់ដូចសារមុនដែលយើងចម្រើននេះហើយវាអត់ទៀងទាត់ទេពេលខ្លះដាក់ទៅស្មើពេលខ្លះមិនស្មើទេវាកើតរលុតដាប់តាន់នេះចាប់វាកើតរលត់នៅក្នុងកាយហ្នឹងអញ្ចឹងតោងពិនិត្យមើលត្រឹមប៉ុណ្ណឹងទៅអត់ខុសទេហើយកំបាច់គួយធ្វើវិជ័យកិឆាសងសៃខុសហើយម៉េចអត់មានខ្យល់អីសោះខ្យល់ស្មើតែរហូតអញ្ចឹងខុសហើយយ៉ាងម៉េចអត់ខុសទេត្រូវហើយព្រោះធម៌ហ្នឹងត្រូវទៅអញ្ចឹងក៏ពេលណាដែលវាបែកធ្លាយខ្យល់ហ្នឹងវាស្ងប់ទៅហើយអាបែកធ្លាយហ្នឹងវាតាមប្រភេទឧបនិស្ស័យទៀតអ្នកខ្លះបែកធ្លាយចេញតាមក្បាលអ្នកខ្លះចេញតាមច្រមុះអ្នកខ្លះចេញតាមខ្នងអ្នកខ្លះចេញតាមចុងដង្ហើមអ្នកខ្លះចេញតាមចុងជើងអ្នកខ្លះមិនចេញអញ្ចឹងទេបែកភូពេលខ្លះចេញតាមតិចអីចឹងទៅអញ្ចឹងខ្យល់ហ្នឹងវាស្ងប់រងាប់ទៅតាមណាក៏ដោយអ្នកអាត្មាចឹងនិយាយថាកាយនេះជាប្រទេសរបស់ខ្យល់អញ្ចឹងខ្យល់ចេញតាមណាក៏បានដែរព្រោះវាជាប្រទេសរបស់ខ្យល់សម្ចរឡើងចុះអញ្ចឹងចេញទៅចុងជើងក៏បានឲ្យតែវាស្ងប់ទៅពេលខ្លះវាមិនចេញទៅតាមណាទាំងអស់វាបែកសាយនៅក្នុងកោរច្ចកាយហ្នឹងហ្មងបានន័យថាវាប្រៀបដូចជាទឹកដែលប៉ោងឡើងអញ្ចឹងណារូបហ្នឹងដូចទឹកដែលប៉ោងឡើងតាំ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 ងសាតាសាយភាយទៅចាំតែព្រឺខ្ញាក់មកព្រឺមកសាតាជាក់នាំមកជាមួយមានធ្លាប់ជួបចឹងហ្នឹងចាំតែព្រឺតាជាក់ក្បាលព្រឺក្បាលតាជាក់ឆ្អឹងខ្នងតាជាក់ចុងដៃតាជាក់ចុងជើងជួនកាលតាជាក់ចេញពីដើមទ្រូងមកសាយភាយមកតាណាយក៏ប្រងតែនិយាយនឹងថាវាមិនប្រកបថាធ្លាយដូចគ្នាទេអញ្ចឹងកាយជាប្រទេសរបស់ខ្យល់ហ្នឹងវាកើតឡើងចេញដោយវិធីផ្សេងផ្សេងជាច្រើនដោយឧបនិស្ស័យអញ្ចឹងពេលខ្លះវាអត់ធ្លាយទេគឺវាបែកក្នុងកាយនឹងតែម្ដងគឺវារសាយទៅស្ងប់មកហើយកើតបិតិមកវិញហើយលោកនិយាយខ្លះមិនអញ្ចឹងទេស្រាប់តែមកនេះរឹតក្បាលនេះយកតែមែនតែនមករឹតសាបែកខុសទៅលើបាក់
តែលោកយាយខ្លះមិនអញ្ចឹងទេដូចខ្យល់គួចអញ្ចឹងណាយាយណាវិលហ្មងលើក្បាលពេលខ្លះមិនវិលពីក្បាលទៅទេដូចគួចពីក្នុងខ្លួនហ្មងខ្យល់ណាដូចខ្យល់គួចអញ្ចឹងវិលតបាញ់ឡើងហ្មងហើយទៅលើវឹងបាត់ទៅអាហ្នឹងក៏មានដែរអញ្ចឹងវាមានវិធីនៃការកោតឡើងសភាវៈធម៌ហ្នឹងផ្លាយច្រើនណាស់អាការៈរបស់អាណាបាណាប៉ុន្តែអត់ខុសទេសំខាន់ឲ្យតែយើងតោងយកដង្ហើមតោងមកឲ្យជាប់កុំឲ្យរលត់វាកាត់យ៉ាងម៉េចក៏កាត់ទៅដល់តាន់ណាលោកតាភ្នំពេញក្តីអីក្តីណាហ្នឹងហើយដល់ពេលវារលត់ទៅវាកាត់មកអីតាមមកជាបិតិតាមមកជាអាម៉េចដល់វារបូតទៅវេទនាក៏រសាយចុះចិត្តក៏រំភើបកើតឡើងរីករាយកើតឡើងមែនណាវិញរីករាយមិនបើតិចស្រួលអញ្ចឹងມັນសប្បាយអាហ្នឹងឯងទទួលយកនៅសោមនស្សវេទនាយកមកសោយណាសោយសោមនស្សវេទនាមកវិញអ្ហាព្រោះវេទនាចុកចាប់តឹងណែនទុក្ខវេទនាទោមនស្សវេទនាដល់ទៅដល់ពេលហ្នឹងទទួលយកនៅសោមនស្សវេទនាវិញឯងពេលណាដែលខ្ចប់វាបែកឆ្លៀយទៅវាស្ងប់រងាប់ទៅបិតិមកទៀតធ្វើឲ្យយើងព្រឺរោមព្រឺសบายតិចកាយស្រួលចិត្តពេលខ្លះអង្គុយហាក់ដូចជាអត់ដែតឡើងអញ្ចឹងអាហ្នឹងក៏ជាបិតិដែរព្រោះបិតិមានតាមប្រភេទណាវាមានដល់រហូតដល់5គណៈបិតិពេលខ្លះវាជាខណ្ឌនៃការបិតិវាជាអកណ្ឌនៃការបិតិអញ្ចឹងបិតិវាមានខណ្ឌនៃការបិតិវាមានឧបេង្គាបិតិវាមានផារណាបិតិខណ្ឌនៃការបិតិផារណាបិតិអញ្ចឹងបិតិខ្លះកើតត្រឹមមួយផ្លែចាប់តែស្ងប់ទៅព្រឺខ្ញាក់បាត់ឈឹងហ្មងមែនទេពេលខ្លះអង្គុយទៅចាប់តែដូចដែកខ្លួនឡើងមកពេលខ្លះអង្គុយមកចាប់តែតិចចកេះមកក្រមកកណាត់ពេលខ្លះតិចក្បាលមកកណាត់ពេលខ្លះតិចខ្លួនមកកណាត់តែតាន់ណាពេលខ្លះទៀតសត្វតិចពេញទាំងកាយតែម្ដងណាផារណាបិតិកើតឡើងតិចពេញទាំងកាយព្រោះយើងតិចសាយសពពីក្នុងកាយនឹងតិចស្រួលមកហើយយើងបានដល់កន្លែងហ្នឹងប្រហែលមិនសូវងាយទេអ្នកដែលដល់នៅផារណាបិតិហ្នឹងជឿថាបានត្រឹមតែខណ្ឌនៃបិតិអោកណ្ឌនៃបិតិនឹងពេងគាបិតិទេផារណាបិតិងាយទេមិនមែនតែធម៌នឹងងាយទេមកពីយើងវាចិត្តងាយពេកណាប់តាន់ណាធម៌នឹងមិនមែនមិនងាយទេប៉ុន្តែយើងវាចិត្តងាយចិត្តងាយយ៉ាងម៉េចអង្គុយវាមិនដល់ខ្ជិលអញ្ចឹងធម៌នឹងអត់កើតទេផលណាបិតិនេះគឺអាចកើតរាល់ថ្ងៃបើសិនជាយើងចម្រើនបានវាមិនមែនគិតរឿងច្រើនដងគឺកាត់ជាប់មកអ្នកចម្រើនមិនដល់កម្រិតអត់កើតទេផារណាបិតិបើកើតក៏កើតត្រឹមមកណៈហើយរលត់បាត់ទៅវិញដែរដែលកើតតិចពេញទាំងកាយណាដោយសារអីដោយសារការតាំងចិត្តរបស់យើងគឺអត់មាំយើងឆាប់ដាក់ចុះមកវិញហើយយើងឆាប់កលែងចិត្តមកវិញអាត្មាធ្លាប់តោងផារណាបិតិនឹង3ខែ
3ខែនិយាយដឹងថាកើតឡើងដោយវិធីណាទេ24ម៉ោងចិត្តត្រូវនៅទាំង24ម៉ោងបាននៅជាមួយបើសិនជាចិត្តយើងមិនអាចតោងយកសមាធិមកជាអារម្មណ៍ជាប់គ្រប់ឥរិយាបថទាំង4នេះអត់កើតទេអត់កើតទេតោងខ្លះមិនតោងខ្លះបិតិនឹងក៏កើតឡើងខ្លះមិនកើតខ្លះប៉ុន្តែបើគណៈចិត្តរបស់យើងគ្រប់ឥរិយាបថទាំង4ណានៅតែតម្កល់នៅក្នុងកម្មដ្ឋាននឹងជាប់ចនិចបិតិនឹងគឺកើតគ្រប់គណៈទាំងអស់គ្រប់ពេលវេលាទាំងអស់មិនថាយើងដើរមិនថាយើងឈរមិនថាយើងអង្គុយគឺបិតិនឹងគឺកើតគ្រប់ទាំងអស់គ្រប់ឥរិយាបថមកតែស្មាតធ្លាប់ពិសោធន៍ហើយពិនិត្យមើលអ្នកប្រតិបត្តិតាមពុទ្ធធម៌នឹងមិនមែនមិនកើតទេដោយសារតែខ្លួនយើងវាចិត្តងាយដែលអាត្មាថាវាមិនប្រតិបត្តិឲ្យកើតចម្រើនដាក់ចិត្តចុះដល់តែមែនតែនដល់លងាញាក់ដូចលងាវផាបានថាសំបីតែពេលថ្ងៃគេក្បៅចែឯងក្លំភួយតើបងអត់ដឹងឆ្លល់ចំមកចែឯងអត់ស្រួលខ្លួនមិនដឹងប៉ុន្តែដល់តែមែនទេដល់តែប្រតិបត្តិយូរមែនណានេះបិតិតាហើយតិចនោះមិនមែនតិចដូចយើងតិចធម្មតាចំហាយតកឬក៏តិចដោយម៉ាស៊ីនតិចអត់ទេគឺវាផុសចេញពីក្នុងកាយហ្នឹងហ្មងវាសាយសពគ្រប់ទាំងអស់ពីចុងសរបាតជើងគឺតិចស្រួលហើយតិចនេះមិនមែនធ្វើទុកយើងគឺតិចនាំមកនៅឲ្យយើងសុខស្រួលតែម្ដងដល់តែពេលយើងដាក់ចិត្តចុះមកវិញបិតិហ្នឹងក៏ធ្លាក់មកវិញគ្រាន់តែលើកចិត្តឡើងទៅវិញសាយមកបន្តទៀតគ្រប់ឥរិយាបថដេកដើរចូលអង្គុយគ្រាន់តែបញ្ជូនចិត្តទៅកាន់អារម្មណ៍សមាធិពេលណាបិតិកាពេលណាអញ្ចឹងអាត្មាចាននិយាយថាមិនមែនមិនកើតទេមកពីលោកយាយឆាប់បោះបង់ការចម្រើនខ្លួនឯងចោលណាត់តាន់ទេជួងកើតទៅបានតែព្រឺព្រឺលបមលបមសបាយតែព្រឺប៉ណ្ដឹងទៅឈប់តែទៅចម្រើនស្អីផ្សេងទៅទៀតទៅវាអត់តាន់ដល់កម្រិតណាត់តាន់ទេអញ្ចឹងបើសិនជាលោកយាយដល់កន្លែងហ្នឹងបានដឹងថាអូសេចក្តីសុខស្រួលហ្នឹងវាបែបណារស់នៅជាសុខគ្រប់ឥរិយាបថទាំង4ហើយអារម្មណ៍ស្រឡះល្អណាស្រឡះល្អវាប្រៀបដូចជាប្រច័ណ្ឌដែលគ្មានពពកខ្មៅភ្លឺច្បាស់យ៉ាងណាចិត្តរបស់យើងពេលហ្នឹងភ្លឺដូចគ្នាអញ្ចឹងដល់តាន់ហ្នឹងយាយណាដល់តាន់ឥឡូវនេះរឿងពលឺក៏យើងបានឃើញខ្លះមិនឃើញខ្លះពីមុនអត់សោះមែនទេឥឡូវបានឃើញខ្លះហើយដល់យើងមិនប្រតិបត្តិឃើញអត់អត់ទេដល់តែយើងប្រតិបត្តិបានឃើញហើយធម៌ហ្នឹងបើនិយាយប្រាប់គេគេអត់ប្រតិបត្តិស្រួលគេអត់ជឿយើងទេគេថាយើងបែកកម្មដ្ឋានទៀតខុសផ្លូវទៀតមែនទេយាយតែស្រួលហ្នឹងគេថាអញ្ចឹងឥឡូវគេថាយើងដើរខុសផ្លូវឯតាមពុទ្ធធម៌នឹងចឹងអញ្ចឹងកសិនកាលណាដែលយើងឃើញគ្រប់ទាំង10ក៏បានឃើញតែមួយក៏បានតែអត់ទាស់ខុសអីទេព្រោះអ្នកខ្លះឧបនិស្ស័យអត់ឃើញទាំងអស់ឃើញតែមួយរហូតអាមិចក៏ដោយក៏មិនចេញចេញតែមួយអញ្ចឹងចេញតែមួយនឹងក៏បានដែរក៏យកដែរមិនមែនថាដល់តែគ្រប់ទាំង10បានឈ្មោះថាអ្នកចម្រើនកើតកសិនមែនទេណាក្នុងចំណោមទាំង10ហ្នឹងបានមួយណាក៏បានគ្រប់ទាំង10ក៏ល្អដែរដល់តាន់ទេតិចខាងខ្ញុំបានតែមួយសោះស្អីអត់បានទៀត
អញ្ចឹងបានតែមួយនោះឲ្យវាច្បាស់តែមួយហ្នឹងខ្លាចតែមួយហ្នឹងវាមិនច្បាស់ទៀតដាក់តនេះអញ្ចឹងមួយក៏ដោយឲ្យតែប្រកបឲ្យតែច្បាស់អញ្ចឹងតោងយកមកជាអារម្មណ៍របស់យើងឃើញគណៈចិត្តតែពេលដែលយើងតោងយកកសិនតែអារម្មណ៍របស់យើងរែងមើលអត់ទេពេលហ្នឹងអត់មានទេគឺនៅមូលជាមួយនឹងកសិនហ្នឹងហើយកសិនហ្នឹងបើអារម្មណ៍យើងមិនស្ងប់ក៏រត់ឃើញទេអត់មកទេសលឹងទៅដាក់ទៅបរិកម្មទៅងឹតឈឹងហ្មងណាប់តាន់ហ្នឹងអាងឹតឈឹងហ្នឹងបានតែចិត្តយើងហ្នឹងវាឈឹងវាមិនតន់រងថ្លាមិនតន់នឹងដែរហេងនឹងហេងបរិសុទ្ធខ្លះបានឃើញហើយបាត់ទៅវិញនៅចិត្តយើងវាអត់តន់មមវានៅមានមន្ទិលណារួមរសនានចិត្តរបស់យើងដល់កសិណ្ឌហ្នឹងដល់គេស្ទាត់ជំនាញមែនតើណានិយាយមើលចក្របាលចក្របាលក្ងឹតភ្នែកប៉ុន្តែលោកដើរចង្ក្រមពេលយប់និយាយដល់ដើរចង្ក្រមដោយវិធីអីហ៎ដើរចង្ក្រមដោយពលិកសិណ្ឌណានិយាយណាដើរចង្ក្រមពេលទៀបភ្លឺគ្មានអ្នកណាដឹកដៃទេប៉ុន្តែក៏ពលិកសិណ្ឌនេះភ្នែកងឹតតែម៉ាំងសាក់ចាក់ខោទេប៉ុន្តែទឹកចាក់ខោបញ្ញាចាក់ខោអត់ងឹតទេយកពលឺកសិណ្ឌហ្នឹងពលឺភ្លឺមើលផ្លូវដើរទៅក្រមអញ្ចឹងបានថាធរព្រះមានកលាយអច្ឆរិយៈច្រើនណាយើណាមានកលាយអច្ឆរិយៈច្រើនហើយធរហ្នឹងណាស់ដូចអវាសិការវិអញ្ចឹងអង្គុយមកភ្នែនដូចគេកេះកំមកបន្តិចបើកមកវគ្គមកបន្តិចឥឡូវមកដល់វគ្គទី3នេះរៀងភ្លឺបន្តិចទៀតពេលខ្លះហ្នឹងអង្គុយតែធាត់តែដដែលប៉ុន្តែស្អត់តែឃើញអត់តែយល់ណាមិនដូចអ្នកខ្លះថាទៅអង្គុយធ្វើអីអង្គុយចំណខ្យល់អូគាត់ខ្យល់ហ្នឹងចំណាស់ចិត្តងប់ហើយមិនដឹងខ្យល់ទៀតគាត់ដឹងមែនខ្នេះយីណាចំណាស់នេះគ្រប់គ្នាទៅមកដឹងខ្យល់ឥឡូវហ្នឹងពីមុនមិនតែដឹងហើយខ្យល់អាណាបាយ៉ាងម៉េចកើតយ៉ាងម៉េចសភាវៈធរហ្នឹងយ៉ាងម៉េចមានដឹងឯណាឥឡូវនេះយើងបានភ្លឺខ្លះហើយមែនទេផុតទីកន្លែងងឹតខ្លះហើយឥឡូវនេះទោះបីមិនទាន់ភ្លឺក៏ដោយឥឡូវនេះយើងបើប្រៀបធៀបទៅយើងពលឺយើងមិននៅតែពលឺភ្លើងទៀនណាយេណាវាមិនទាន់ដល់ពលឺម៉ាំងសុងមិនទាន់ដល់ពលឺអកិសនីមិនទាន់ដល់ពលឺគោមិនទាន់ដល់ពលឺព្រះអាទិត្យមិនទាន់ដល់ពលឺប្រចាំទេអត់ទាន់ទេពលឺទៀនភ្លឺបានឆ្ងាយទេណាបានជិតបើយើងប៉ានមើលមកល្ងឹតជុំវិញម៉ែប្រមាណម៉ែត្រមកតើណាហើយចាំបើពលឺនេះអំពូលម៉ែត្រវិញភ្លឺប៉ុណ្ណាហ៎ភ្លឺហែងឆ្ងាយបន្តិចមែនទេហើយចាំបើពលឺប្រច័ន្ទពលឺព្រះអាទិត្យភ្លឺទាំងអស់មែនទេយ៉ាងណាបញ្ញាយើងក្នុងខណៈនេះក៏ដូចគ្នាចឹងដែរឥឡូវនេះភ្លឺបន្តិចហើយមិនទាន់ភ្លឺច្រើនទេភ្លឺវាមិនទាន់យល់ធម៌មិនទាន់ឃើញធម៌ឥឡូវបានឃើញខ្លះហើយប៉ុន្តែនៅច្រើនជាងហ្នឹងទៀតតែមិនភ្លឺបានមកបន្តិចដូចពលឺទៀនដែលយើងកំពុងតោចហ្នឹងទេណាណារងឯងណាចាំអាត្មាអុជទៀនហ្នឹងមើលខ្លួនឯងណាបានតែប៉ុណ្្នឹងទេអញ្ចឹងមិនទាន់បានដល់ណោប
ញ្ញានោះមិនតាន់ភ្លឺស្មើពលឺអកិសនីទេណាមិនមែនថាអកិសនីឯងបញ្ញានោះយ៉ាងម៉េចអានេះគ្រាន់តែការប្រៀបធៀបពលឺខាងក្រៅប៉ុន្តែអ្វីដែលយើងត្រូវយល់ដល់តែពេលយើងបាននៅធေါ်កើតនៅប្រាជ្ញាវាប្រៀបដូចជាពលឺព្រះអាទិត្យព្រះច័ន្ទគឺប្រាជ្ញានោះគឺគ្របដណ្ដប់ឃើញច្បាស់នៅសភាវៈធေါ်ឃើញច្បាស់នៅហេតុជាអតីតអនាគតបច្ចុប្បន្នបុគ្គលបរិបូរណ៍ដោយប្រាជ្ញាឯងបានដោយវិធីណាទៀនបើមិនអាចភ្លឺឯងពូលបើមិនមានភ្លើងភ្លឺឯងបញ្ញាបើមិនខំប្រឹងសិក្សាប្រតិបត្តិកើតអត់ទេណាចាំអាត្មាជាឆ្ងល់អ្នកខ្លះថាមករៀនធម៌ពពលមករៀនធំខ្ញុំអត់ចេះទេអត់ទៅរៀនទេចេះឆ្ងល់អស់អង្គុយស្គៀមចឹងចេះរត់ចូលឯមិនអីយ៉ាបើយើងមិនខំប្រឹងរៀនមិនខំប្រឹងប្រតិបត្តិធ្វើមិនចេះបញ្ញាយើងនេះឃើញខំនោះខំតម្រំបានប្រេះហ្នឹងសួរថាប្រហែលថ្ងៃហ្នឹងខំតិចណាស់ហើយណាគ្រប់គ្នាហ្នឹងមែនទេខំស្ទើរតែមិនចង់អោពេលទៅបន្ទប់ទឹកផងមែនទេខំប៉ុណ្ណឹងតម្រំបានប្រេះចុះតម្រំអត់សោះទៀតវាមិនអត់ហើយអញ្ចឹងឥឡូវនេះយើងបានបញ្ញាខ្លះហើយគ្រាន់ពលឺខ្លះហើយมันងងឹតពេកទេណាយេណាហើយធម៌នោះដែលយើងប្រតិបត្តិទៅគឺច្បាស់ខ្លួនយើងអញ្ចឹងហ្មងដបងឡើយស្ដាប់គ្រូដូចធម្មតាទេប៉ុន្តែដល់ធ្វើឃើញខ្លួនឯងជាក់ច្បាស់អូធម៌នោះគឺពិតអញ្ចឹងថាអញ្ចឹងជឿហ្មងអាសទ្ធាពលៈកើតឡើងហ្មងសទ្ធាវាមានកម្លាំងជឿសុខហ្មងហើយបើអ្នកអត់បានប្រតិបត្តិដល់ទេអត់ជឿទោះបីស្ដាប់ក៏ដោយក៏អត់ជឿដែរមែនទេយេទោះបីបខំឲ្យជឿបើអត់ឃើញផងបានឲ្យជឿតែយើងអញ្ចឹងគ្រូប្រាប់តែខំជាយាមទៅកូនមិនកោតទេដូចមិនទុកចិត្តគ្រូទៀតស្រួលអាខំហើយវេទនាចង់មកងាប់ហើយវាមិនឃើញធေါ်ទេឃើញតែវេទនាប៉ុន្តែដល់និយាយជាអខំប្រឹងទៅដល់កោតអូមែនទេលោកគ្រូថាអញ្ចឹងឃើញទេឃើញពិតដល់យើងឃើញពិតដឹងពិតអញ្ចឹងទៅសទ្ធាយើងមកម៉ាស់នៃសទ្ធាពលៈហ្នឹងមកម៉ាស់អត់ចេះតែតាមគេថាអញ្ចេះថាអញ្ចោះទេព្រោះយើងគឺដឹងពិតឃើញពិតខ្លួនយើងចឹងហើយប្រពុតចង់ឲ្យយើងឃើញពិតដឹងពិតនៅសភាវៈធរហ្នឹងដឹងដោយខ្លួនឯងយល់ឃើញបានជាទីពឹងដោយខ្លួនឯងអញ្ចឹងបានប្រពុតដំណើរថាព្រះអង្គនេះអត់ជាអ្នកតនីបាបតនីសោកតនីទុកឲ្យយើងត្រឹមតែអ្នកប្រាប់ទៅឲ្យយើងប៉ុណ្ណឹងអញ្ចឹងត្រង់កើតកើតបានបន់បានបាបមកគឺរឿងខ្លួនយើងរៀងខ្លួនតើអ្នកធរព្រះគឺសុក្រិតអញ្ចឹងដល់តាន់ហ្នឹងយេណាណាឥឡូវយើងដើរមកហើយណាលើសកន្លះម៉ោងហើយថាថែម10នាទីឥឡូវលើសអីហេរៀនលើសម៉ោងអញ្ចឹងហ៎មិនមិនធន់ទេយើងអង្គុយយូរពេកអញ្ចឹងមិនមិនតាហើយចឹងយកផ្សាយមេត្តាបន្តិចទៅហើយចាំយាយយាយណាខ្វះសុភ័យចាំមកយកសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទងសូមឲ្យជាសានបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាន់
នៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងតេជះខ្ញុំសាងសំអត់សំអាងអន់កាយវាចាសូមសុខសោភាពរួចពីទុក្ខាពលទៅនៅពីនគ្រប់ជនគ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្វៀនដល់ឋានថ្លៃថ្លាសូមជូនមគ្គផលគុណគ្រូបជាយាចាគុណញាតិកា7សន្តានជីដូនជីតារនៅក្តីណាលំចាស់ចែកឋានសូមជូនមគ្គផលកុសលកានតការសូមសុខសេមខ្សាន្តសូមផលនៃចិនដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់សម្រាប់អនុមោទនាយើងថ្ងៃនេះប្រហែលជាជពាក់ជក្រមមកពេលទៀតហើយមកទៅមកដល់ម៉ោងអគៀងដល់ហើយណាអញ្ចឹងចាំប្រកចោះចាំជក្រមឥឡូវអ្នកខ្វះសភៅមកយកសភៅ